ជាសូមអនុញ្ញាតស្វាគមន៍ទស្សនិកជនជាបន្តមកកាន់កម្មវិធីផ្សាយផ្ទាល់ព័ត៌មានថ្ងៃត្រង់ CNC ជាបន្តទៀតទស្សនិកជនជាទីគោរពកាលពីថ្ងៃម្សិលមិញនេះគឺក្រសួងទេសចរបានពិនិត្យនិងពិភាក្សាទៅលើសេចក្តីព្រាងអនុក្រឹត្យស្តីពីការបង្កើតតំបន់ទេសចរពិសេសកាលពីថ្ងៃម្សិលមិញនេះដើម្បីពន្យាពេលស្នាក់នៅរបស់ភ្ញៀវប៉ុន្តែក្នុងនោះអ្វីដែលជាការគួរឲ្យចាប់អារម្មណ៍ពីសំណាក់អាសាធរណជននោះគឺបន្ទាប់ពីចប់កិច្ចពិភាក្សារដ្ឋមន្ត្រីក្រសួងទេសចរឯកឧត្តមថោងខុនគឺបានបកស្រាយប្រាប់ក្រុមអ្នកកាសែតពាក់ព័ន្ធទៅនឹងបញ្ហាជនជាតិចិននៅក្នុងខេត្តព្រះសីហនុហើយដើម្បីជួបច្បាស់ថាតើឯកឧត្តមរដ្ឋមន្ត្រីក្រសួងទេសចរថោងខុនបានលើកឡើងអ្វីខ្លះសូមអញ្ជើញទស្សនិកជនទេសនានៅប្រសាសន៍របស់ឯកឧត្តមថោងខុនផ្ទាល់តែម្ដងចា៎រឿងនៅក្រុងព្រះសីហនុនេះគឺអរគុណណាស់ចំពោះបងប្អូនចាប់អារម្មណ៍រឿងហ្នឹងហើយក្នុងនាមខ្ញុំជាអ្នកដឹកនាំផ្នែកវិស័យទេសចរនេះខ្ញុំមានមោទនភាពដែលដោយសារតែក្រុងស៊ីនុកំពុងស្ថិតនៅក្នុងដំណើរនៃការវិវត្តមួយដ៏ល្អថ្ងៃនេះគឺថាមានសន្តាគារថ្មីថ្មីលូតលាស់យ៉ាងច្រើនបាទហើយវាបានផ្ដល់នៅឱកាសការងារដល់ប្រជាពលរដ្ឋយើងផ្ដល់ចំណូលដល់ប្រជាពលរដ្ឋយើងនៅទីនោះចំណូលបង់ពន្ធដារចូលថវិការដ្ឋជារឿងកំពុងធ្វើដំណើរលើផ្លូវអភិវឌ្ឍន៍មួយដ៏ល្អបាទថ្ងៃនេះយើងមានសន្តាគារ88ហើយមាន3000បន្ទប់ជាងប៉ុន្តែសន្តាគារ1400បន្ទប់ត្រូវបានជួលហើយត្រូវបានជួលដើម្បីដាក់ភ្ញៀវពិសេសហើយបាទដាក់ភ្ញៀវអន្តរជាតិអឺទីនេះពិសេសគឺភ្ញៀវចិនអញ្ចឹងបងប្អូនខ្លះគាត់ថាខ្វះសន្តាគារតែសម្រាប់មួយចំនួនក៏បងប្អូនយកជួលទៅរកអាជីវកម្មខុសពីគោលដៅដែលធ្លាប់រកស៊ីទេសចរដែរដូច្នេះវាចង់វាប៉ះទៅលើអ្វីដែលបងប្អូនធ្លាប់ថាទៅស្នាក់នៅស្រួលប៉ុន្តែឥឡូវនេះគឺសន្តាគារថ្មីថ្មីនឹងកើតឡើងឆ្នាំ2019នេះគឺយើងនឹងជាង2000បន្ទប់ទៀតបាទសន្តាគារផ្កាយ31ផ្កាយ4ដល់ទៅ2ហើយនឹងផ្កាយ5ដល់ទៅ7បាទអញ្ចឹង2019យើងមានសន្តាគារ2500បន្ទប់ទៀតហើយនឹងមានសន្តាគារ2020នឹងច្រើនទៀតបាទនេះគឺចាប់ពី2019ទៅយើងមិនភ័យពីខ្វះសន្តាគារទេបាទអានេះគឺសូមជម្រាបបងប្អូនប្រជាពលរដ្ឋហើយបានជឿអំពីអ្វីដែលវាជាដំណើរគឺថាអភិវឌ្ឍន៍ដ៏ល្អនៅខេត្តព្រះសីហនុនេះបាទហើយចំណុចហ្នឹងគឺមានបញ្ហាហើយប្រហែលថ្ងៃនេះឃើញអស់ផលផុសនៅក្នុងសង្គម Facebook ហ្នឹងខ្ញុំជឿថាចាប់អារម្មណ៍រឿងហ្នឹងដែរប៉ុន្តែសូមបងប្អូនបាទជាស្រ័យការងារនេះហើយខ្ញុំសូមក៏បានដឹងរឿងនេះតាំងពីដើមឆ្នាំម្លេះហើយជាខ្ញុំបានចេញចរាចរណ៍ខាងផ្នែកទេសចរទេចេញចរាចរណ៍ណែនាំពីមុនមកប្រហែលឆ្នាំមុនក៏មានវាហើយតែខំរំលឹកថាផ្លាកសញ្ញាទាំងអស់នៅតំបន់កោដៅទេសចរពិសេសទៅទៅសិអសខ្មែរខាងលើឲ្យធំបន្តមកទៅសិអសអង់គ្លេសជាការចាំបាច់បន្តទៅជាអសខ្មែរតែអនុញ្ញាតឲ្យទៅសិនៃជួរទី3អសប្រទេសទី3បាទអាចថាអសចិនអសកូរ៉េអសបារាំងអសអីទៅតាមអាជីវករដែលគាត់ចង់ទៅសិព្រោះថាហាងខ្លះគាត់លក់សម្រាប់ភាពគាត់ជាភាសារុស្ស៊ីជាងគាត់ទៅសិភាសារុស្ស៊ីទៅតែភាសាខ្មែរនិងភាសាអង់គ្លេសចាំបាច់ត្រូវទៅសិទី1ទី2ត្រូវទៅសិប៉ុន្តែសោះខ្មែរទៅធំអញ្ចឹងសម្រាប់វិស័យទេសចរគឺបានណែនាំរួចអស់ហើយ
ហើយអ្វីដែលពាក់ព័ន្ធនឹងផ្លាកសញ្ញាសថាគារផ្ទះសំណាក់ហ្នឹងគឺមិនមានបញ្ហាអីច្រើនទេដោយសារតែយើងខ្ញុំបានកែកិច្ចការនេះបាទប៉ុន្តែទំនឹងក៏ឃើញមានអ្វីដែលក្រៅពីខាងផ្នែកទីសរនេះដូចជាហាងលក់ដូរមួយចំនួនខាងផ្នែកលក់បរិយលក់ស្អីហ្នឹងគឺឃើញទៅវាតោះផ្នែកដែរបាទដោយថាគាត់ទៅហ្នឹងគឺថាវាមិនត្រូវទៅតាមអ្វីដែលជាវិជ្ជាករដែលជាស្អីខ្មែរឬគាត់ថាប្រទេសចិនឆ្នាំជក់អីហ្នឹងអាហ្នឹងគឺវាទៅផ្នែកដែរបន្ទុំហ្នឹងគឺយើងបានប្រជុំហើយណែនាំទៅខេត្តខេត្តយើងលោកប្រឹងណាទេអាបាក្រុងហើយអាបាខេត្តលោកប្រឹងលោកបានរៀបចំម្ដងហើយខ្ញុំសួរគាត់បានជាង300ហើយគាត់រឿងចេញណាគាត់ណែនាំជាពិសេសគឺផ្ទះរ៉ូស៊ីគាត់មិនចង់ធ្វើអីគឺថាអខុសនឹងគោលការណ៍ណែនាំរបស់យើងទេបើនៅកន្លែងខ្លះគោលការណ៍ណែនាំរបស់យើងវាយឺតដែរយឺតដែរតាមពិតទៅចំពោះការរកស៊ីមួយមួយគឺបើយើងត្រូវតាមចង់លើកផ្លាកវាតល់មកចុះឈ្មោះសុំរស៊ីនៅទីមជ្ឈកម្មសិនអានេះគេហៅ business license អញ្ញាបានមជ្ឈកម្មនៅពេលដែលចុះមកចុះឈ្មោះហ្នឹងគឺខាងមជ្ឈកម្មគេពិនិត្យដែរគេពិនិត្យថាណែចង់ដាក់ឈ្មោះជាហោស្អីខ្លៃវាជន់គេទូទាំងប្រទេសអញ្ចឹងគេមើលពួកមជ្ឈកម្មគេដឹងអញ្ចឹងគេឲ្យតែឈ្មោះនេះទេប៉ុន្តែរបៀបទៅសេយ៉ាងម៉េចគេក៏ណែនាំហើយនៅក្នុងហ្នឹងណាបាទប៉ុន្តែប្រហែលយើងខ្វះចន្លោះហ្នឹងអញ្ចឹងហើយបានជាប្រហែលជាយឺតអីចឹងហើយបានមានអ្នករ៉ូស៊ីនោះគាត់ខ្ជិលគាត់ទៅយកពី Google មកហើយ Google ដឹងស្រាប់ហើយអាហ្នឹង Google វាបកត្រូវប៉ុន្តែវាមិនខុសមកវាមិនត្រូវបែបណាវាអត់សូវត្រូវទេណាប៉ុន្តែអាហ្នឹងគឺជាការខ្វះចន្លោះមួយដែលខាងខេត្តលោកខិតខំក្រុងខិតខំដែរបានកែប្រែច្រើនហើយហើយឥឡូវនេះក៏កំពុងតែបន្តទៅទៀតណាសូមអរគុណអធិស្ឋានដែរមិនមែនថាក្រសួងជំនាញនឹងមិនមើលទេមែនទេដឹងទាំងអស់គ្នាទាំងបពធទាំងពលិកម្មទាំងទេសចរទាំងអស់គ្នាបានទៅជែកគ្នាហើយបានប្រជុំគ្នានៅក្នុងគណៈកម្មការវត្តទេសចរខេត្តអាបាខេត្តអាបាកុងនឹងយូរផ្នែកជំនាញថាបានដឹងនឹងនោះអញ្ចឹងគឺថាមិនយូរទេប្រហែលជា2ខែទៀតយើងនឹងបានស្រួលហើយបញ្ញាហ្នឹងយើងឃើញនឹងដែរមិនឃើញទេណាប៉ុន្តែបងប្អូននិយាយទៅវាបងប្អូនមិនសូវលើកពីអ្វីដែលយើងធ្វើល្អដែរគ្នាខំប្រឹងព្រមនិយាយគ្នាផងណាក្រុមលើប្រឹងខែទៅប្រឹងនិយាយទៅនិយាយថាខំប្រឹងធ្វើទៅវាលើខ្វះចន្លោះចេះបើបងប្អូនលើកមកគិតទៅពីរឿងខ្វះខាតមើលឃើញអាឃើញអាខ្វះហ្នឹងណាហ្នឹងហើយឆ្កែខំមនុស្សមិនសូវពីណានិយាយនិយាយមើលខំឆ្កែយើងនិយាយជាធម្មតាទេបងប្អូនអានឹងគឺខ្ញុំអរគុណហើយសូមអធិស្ឋានបងប្អូនបាទអានឹងគឺចំណុចនេះចឹងគិតថាយើងនឹងខិតខំធ្វើឲ្យគ្រប់ជំនាញទាំងអស់តាំងពីក្រសួងដែនដីក្រសួងបរិស្ថានក្រសួងធនធានទឹកក្រសួងសាធារណការខំធ្វើឲ្យនឹងខំធ្វើឲ្យមិនកំឲ្យទឹកទឹកអាលូសម្បុយនឹងកំឲ្យវាធ្លាក់ទៅក្នុងសមុទ្របាទនេះចំពោះមុខទៅធ្វើទៅបានហើយរយៈពេលមួយជុំយើងត្រូវធ្វើអារោងចាក់ចម្រោះទឹកមួយទៀតបាទព្រោះការមានធ្វើបាត់តែយើងមានលុយមានបច្ចេកទេសមិនធ្វើមួយថ្ងៃបានទេបាទហើយយើងបានធ្វើយករោងចាក់ចម្រោះទឹកធ្វើមួយហើយប៉ុន្តែវាឲ្យគ្រប់ទេវាគ្រប់ទេហើយវានៅខាងក្រោមនេះវារីកអាសន្តាគារអាស្អីនោះវារីកលូតលាស់នៅក្រោមមកបាទឡើងនៅអាតំបន់ទនីខាងក្រោមអញ្ចឹងយើងខិតខំធ្វើអានឹងទៀតទាំងបច្ចុប្បន្នមុខនាំគ្នាអ្នករស់ស៊ីទាំងអស់ត្រូវធ្វើអាដែងហៅ fossil pit អាសត្វទីខាងនេះគឺអនុចម្រោះនៅមើលទៅតាមអាជីវកម្មរបស់ខ្លួនបណ្ដោះអាសន្នសិនហើយបន្តតបមកគឺថាយើងនឹងទាញអាទឹកនោះឲ្យចូលទៅតាមអាទឹកបានប្លែន
ទៅនឹងចាក់ចង្វាក់ទឹកទី2ហ្នឹងអញ្ចឹងទឹកវាមុនហៀទៅសមុទ្រអីក៏វាថ្លាហើយវាថ្លាហើយអញ្ចឹងយើងខំធ្វើកិច្ចការនេះអញ្ចឹងឯឡាអបយមតៃជាសភារាឯដំទេសនាទៅជនថោឯដំសាយសំអាលយើងខ្ញុំឯដំលំកេថាទាំងអស់គ្នានឹងគឺមិនដែលបលើកតោទេខិតខំធ្វើកិច្ចការនេះហ្នឹងបាទចឹងគឺសូមជម្រាបបងប្អូនដែរបាទបញ្ហានៅក្រុងស៊ីនោះបញ្ហាយើងនៅទាំងអស់ហើយយើងខំប្រឹងធ្វើមិនយើងអត់ធ្វើទេបាទយើងអត់ធ្វើទេហើយខ្ញុំក៏សូមទេសខ្ញុំបានដាក់ដល់ជួយផារក៏ដាក់ក្រុមការងារជំនាញគាត់ទៅហើយខ្ញុំក៏បានដាក់ក្រុមការងារជំនាញ5ទៅប្រចាំការនៅទីនោះទី1ក្រុមនិយាយអំពីបញ្ហាទីក្រុងស្អាតទី2ក្រុមនិយាយអំពីការគ្រប់គ្រងសកម្មទេសចរក្រុមទាំងផ្លាកសញ្ញានឹងទី3ក្រុមនិយាយអំពីការងារគ្រប់គ្រងឆ្នេរសមុទ្របាទទី4ក្រុមការងារនិយាយពីការបណ្ដុះបណ្ដាលទាំងជាមនុស្សទី5ក្រុមការងារនិយាយពី restructuring ការរៀបចំរចនាសម្ព័ន្ធវិស័យទេសចរឡើងវិញនៅទីនោះ5ក្រុមការងារហើយមានរដ្ឋខេត្តការរដ្ឋខេត្តការដឹកនាំជាប្រចាំការងារនឹងបាទអញ្ចឹងគឺនៅពេលបំភ្ជុំបំនេះបំអំទុនេះគឺបងប្អូនមិនសូវទៅលេងទេបាទវាឬសូវថាធ្លាក់ភ្ញៀវ 20% ប៉ុន្តែជាទូទៅភ្ញៀវទេសចរដែលទៅ9ខែនេះវាបានមកលាន600,000ដែរភ្ញៀវទេសចរអន្តរជាតិមកលាន100,000ភ្ញៀវទេសចរអន្តរជាតិ750,000ជិត500,000ប៉ុន្តែភ្ញៀវទេសចរជាតិនឹងកើនឡើង12%ប៉ុន្តែភ្ញៀវទេសចរអន្តរជាតិកើន19%ហើយនៅប៉ុណ្ណឹងខាងនេះយើងប្រកឃើញទេសចរអន្តរជាតិនឹងក្នុង top 10នឹងក្នុង10សញ្ជាតិនឹងគឺមានសញ្ជាតិខ្លះថយចុះសញ្ជាតិខ្លះក៏កើនឡើងអឺចិនកើនឡើង 30% វៀតណាមកើនដល់ 9% រុស្ស៊ីកើន 70-30% ដែរហើយអាល្លឺម៉ង់ក៏កើនដែរបាទប៉ុន្តែភ្ញៀវខ្លះក៏ចុះដែរលោកបារាំងចុះ 2% ដែរបាទអញ្ចឹងគឺយើងកំពុងខិតខំថែរក្សាគោលដៅនេះជាគោលដៅអវត្តទេសចរមួយប្រកបដោយមានប្រសិទ្ធភាពហើយគោលដៅសេដ្ឋកិច្ចភូមិអំឡងដោយរដ្ឋាភិបាលបានដាក់បាទជាទូទៅគឺញាក់ពូសំអ្នកម្នាក់គឺរស់ស៊ីជួងផ្ទះរស់ស៊ីលក់ដីតាមលុយច្រើនមួយទៀតគឺទេសចរឥឡូវដូចមានអ្នកនិយាយច្រើនពាក់ព័ន្ធនឹងបញ្ហាតម្លៃពេលតម្លៃអីហ្នឹងខាងថាគាទស្សនៈហ្នឹងគាត់មានគឺថាបញ្ហានេះចោលពីគេគាត់មិនទៅជាទៅលេងមិនគិតថាបញ្ហានេះមានខាងបាទអាហ្នឹងគឺថាធម្មតាថាអ្វីដែលវាមិនឆ្លើយតបទៅនឹងតម្រូវការសំណពគឺវាថ្លៃហើយបាទប៉ុន្តែយើងក៏គិតឃើញថាអ្វីដែលកំពុងដំណើរការទៅមុខហើយទៅខាងមុខនោះគឺប្រហែលជាមិនថ្លៃអីពេកទេព្រោះឥឡូវនេះដោយសារខ្ញុំប្រាប់ចឹងបាត់1400បន្ទប់នោះគឺដោយសារគេប្លុកអានឹងយកទៅជួលឲ្យថាភ្ញៀវរបស់គេដាច់តម្លៃណាអញ្ចឹងយើងខិតខំធ្វើសន្តាគារបានច្រើនខាងទៀតនៅពេលដែលមានសន្តាគារច្រើនទៅតម្លៃវាអត់ទៅមានបញ្ហាដូចសិមរៀបម្លេះចោតបញ្ហាទេគឺហេតុអីមកពីសន្តាគារនៅសិមរៀបមានសន្តាគារច្រើននៅបើឆ្នាំនេះពងសោមនឹងភ្ញៀវកាន់តែឡាក់កាលឡើងច្រើនប៉ុន្តែសន្តាគារវាហូតអត់តណាអញ្ចឹងកាលណាអានឹងការគ្រប់គុណនៅឯត្រូវការនឹងគឺថាវាមិនស៊ីសង្វាក់គ្នាវាអាចទៅដល់ការឡើងថ្លៃណាបាទនេះគឺថាវាគិតផុតទៅក្រមសេដ្ឋកិច្ចណាបើឡើងយើងខិតខំជំរុញការវិនិយោគណាឲ្យបានកាន់តែច្រើនព្រោះកាលការវិនិយោគមកវាចំណេញដល់យើងណាចំណេញការងារចំណេញចំណូលចូលរដ្ឋហើយចំណេញបទពិសោធន៍បច្ចេកទេសគ្រប់សពអីទាំងអស់បាទអាហ្នឹងគឺថាបានមិនបងើទាំងតើគឺលើការងារហ្នឹងទេក៏ប៉ុន្តែខិតខំគឺថាទីការគ្រប់គ្រងការវត្តមានប្រកបដោយសន្តិភាពនិងតម្រង់ទិសទីក្រុងអូសៀនដូចទីក្រុងដែលជាគោលដៅទេសចរផងជាគោលដៅសេដ្ឋកិច្ចដ៏ល្អផង